សូមជម្រាបសួរដល់ទស្សនិកជនដែលតែងតែតាមដានទស្សនាព័ត៌មានកីឡានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរព័ត៌មានក្តៅក្តៅតាក់ទងទៅនឹងក្រុមជម្រើសជាតិថៃនិងក្រុមជម្រើសជាតិឥណ្ឌូនេស៊ីពួកគេគឺមិនអាចបង្ហាញទង់ជាតិរបស់ពួកគេបានឡើយនៅក្នុងបរិវេណប្រកួតនៅក្នុងពានរង្វាន់ AIS Suzuki Cup ដែលធ្វើឡើងខែក្រោយដែលកម្ពុជាយើងក៏ចូលរួមផងដែរនោះប៉ុន្តែពួកគេក៏ត្រូវច្រៀងជម្រៀងជាតិរបស់ពួកគេដោយមិនមានការចាក់ភ្លេងឡើយក្រុមលក្ខងដែលថាសម្រាប់ចំណាត់ការនេះគឺជាទណ្ឌកម្មរបស់ទីភ្នាក់ងារប្រឆាំងសារធាតុញៀនពិភពលោកក្រោយរកឃើញប្រទេសថៃនិងឥណ្ឌូនេស៊ីល្មើសច្បាប់នៃការប្រើប្រាស់សារធាតុញៀនលើកីឡាករដូច្នេះសម្រាប់ការដែលប្រើប្រាស់នៅសារធាតុញៀនសម្រាប់វិស័យបាទាត់គឺគេហាមដាច់ខាតបើសិនជាគេរកឃើញគេនឹងដាក់ពិន័យទៅតាមពិន័យនៃការប្រព្រឹត្តរបស់ក្រុមនោះបើសិនជាក្រុមនោះធ្វើទៅសារធាតុញៀនខ្លាំងឬក៏វាធន់ធ្ងរនោះវិន័យអាចធន់ធ្ងរជាងនេះទៀតផងដែរអរគុណសម្រាប់ការតាមដានទស្សនាហើយសង្ឃឹមថាអ្នកនរគ្នានឹងពេញចិត្តនៅវីដេអូនេះផងដែរសូមអរគុណសូមគោរពលា